Google គ្រោងបោះទុន 3,000 លានដុល្លារបង្កើតមជ្ឈមណ្ឌលទិន្នន័យក្នុងរដ្ឋចំនួន2នៅសហរដ្ឋអាមេរិកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី27ខែមេសាឆ្នាំ2024ក្រុមហ៊ុនបច្ចេកវិទ្យា Google បានឲ្យដឹងថាខ្លួននឹងវិនិយោគប្រមាណ 3,000 លានដុល្លារសម្រាប់សាងសង់មជ្ឈមណ្ឌលទិន្នន័យនៅក្នុងរដ្ឋ Indiana និងពង្រីកមជ្ឈមណ្ឌលទិន្នន័យដែលមានស្រាប់នៅក្នុងរដ្ឋ Virginia នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី27ខែមេសាឆ្នាំ2024ចាប់តាំងពីការរីកដុះដាលនៃកម្មវិធីបញ្ញាសិប្បនិម្មិត AI ឃើញថាតម្រូវការសម្រាប់ Cloud Computing កាន់ឡើងទ្វេដងនិងបានជំរុញឲ្យក្រុមហ៊ុន Big Tech សម្រុកពង្រីកសមត្ថភាពមជ្ឈមណ្ឌលទិន្នន័យរបស់ពួកគេដោយឡែកនៅថ្ងៃប្រហ័ននេះអាជីវកម្ម Cloud Computing ដ៏ធំរបស់ Amazon ក៏បានសន្យាថានឹងផ្តល់ប្រាក់ចំនួន 11,000 លានដុល្លារទៅកម្មជ្ឈមណ្ឌលទិន្នន័យថ្មីនៅក្នុងរដ្ឋ Indiana និងបង្កើតការងារថ្មីសរុបប្រមាណជា 1,000 ការងារផងដែរក៏ជម្រាបផងដែរថាទំហំនៃការវិនិយោគនេះ Google នឹងចំណាយប្រាក់ខ្ទង់ 2,000 លានដុល្លារសម្រាប់បរិវេណសាកលវិទ្យាល័យ Indiana នៅក្នុង Fort Wayne និង 1,000 លានដុល្លារទៀតដើម្បីពង្រីកសាខាមជ្ឈមណ្ឌលទិន្នន័យដែលមានស្រាប់ចំនួន3នៅក្នុងរដ្ឋ Virginia បន្ថែមពីនេះនៅថ្ងៃសុក្រសប្តាហ៍នេះក្រុមហ៊ុន Google ក៏បានប្រកាសផ្តល់មូលនិធិ Google AI Opportunity Fund ដែលមានតម្លៃ75លានដុល្លារដើម្បីបណ្តុះបណ្តាលជនជាតិអាមេរិកទៅលើជំនាញ AI ផងដែរ